បើប្រឹងរិនគឺដាច់មិនខានត្រូវឈឺយូរទៀតតែតើបស្រាស្ទើរលែងហ៊ានចង់បានក្រុមញាទាំងអង្គគុំតាមដានគេពេនោមឈឺខ្លួនឯងទេពេបានដឹងរឿងគេថ្មីចឹងរឿង password ក៏ដោយដឹងហើយគឺឈឺនឹងបើឃើញឆាតទាំងអង្គចប់ហើយដែលបាត់បង់គឺគេpassword ក៏ដល់ដឹងហើយគឺឈឺនឹងបើឃើញឆាតទាំងអង្គចប់ហើយស្មងអ្នកដែលបាត់បង់គឺ